កម្ពុជាទូទាំងប្រទេសទីគោរពទាំងឡាយនេះគឺជាអសត់ទឹកចំហាយទឹកដែលមានធាតុផ្សំ2356មុខយកកាសូមកគុណមើលបើមួយមុខកូបនឹង10 20 30មុខជាមជ្ឈមភាគយើងគិតថា15មុខអញ្ចឹង15មុខគុណនឹង2356មុខអត់ថ្លៃទេតាមពិតមួយដបនេះត្រូវលក់តម្លៃរាប់ពាន់ដុល្លារហើយបើយើងគិតសម្រាប់ប្រជាជនខ្មែរគឺមានសំណាងណាស់ដោយផលិតផលនេះផលិតដោយគ្រូអសបរានស៊ូសិង្ហួរគ្រូជំនាន់ទី8នៃមជ្ឈមណ្ឌលជាតិស្រាវជ្រាវវិទ្យាសាស្ត្របរាននៃក្រសួងសុខាភិបាលប្រទេសកម្ពុជាយើងគឺគ្រាន់តែតម្លៃរាល់ថ្ងៃនេះ35ដុល្លារទៅ65ដុល្លារមានន័យថាមួយដបតូចនិងមួយដបធំមួយដបតូច35មួយដបធំណាគឺមួយដបតូចកន្លះលីត្រមួយដបធំ1លីត្រណា1លីត្រ65ណាមួយដបតូច35តម្លៃនេះបើគិតនៅក្រៅប្រទេសបងប្អូននៅក្រៅប្រទេសគាត់ទៅថ្លៃដឹងជួងគាត់ផងហ្នឹងហើយនៅក្រៅប្រទេសគឺលក់រាប់រយដុល្លារណាហ្នឹងហើយអញ្ចឹងសម្រាប់នៅក្នុងប្រទេសតម្លៃនេះអត់ថ្លៃទេយើងគិតថាគ្រាន់តែជាតម្លៃដឹកជូនទៅក្រៅប្រទេសគឺវាគ្រប់គ្រាន់ហើយអញ្ចឹងសម្រាប់បងប្អូននៅក្រៅប្រទេសធ្វើម៉េចបើថ្លៃដឹកជូនតាមយន្តហោះថ្លៃហេតុអីបានជាយើងមិនផលិតជាដបកៅដោយស្រាដោយសារផលិតផលនេះជាផលិតផលចាំបាច់ជា hot sale product សម្រាប់នាំទៅក្រៅប្រទេសយើងអត់ផលិតដបកៅដោយស្រាទេដោយសារពិបាកក្នុងការដឹកជូនហើយទម្ងន់ធ្ងន់អញ្ចឹងយើងផលិតជាប្រភេទដបកៅជាប្រភេទជាកៅជ័រតែសាច់ខ្លាជាប្រភេទល្អហ្នឹងហើយពីព្រោះយើងមិនអាចដឹកដបកៅទៅបានទេណាហ្នឹងហើយអញ្ចឹងវាធន់ជាមួយនឹងដែលធ្លាក់មិនបែកផងណាហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនប្រជាជនខ្មែរហ្នឹងហើយជាសំណាងណាដែលផលិតនៅខ្មែរយើងបានតម្លៃល្អដែលយើងគិតទៅគាត់ថាថ្លៃដឹកជូននៅក្រៅប្រទេសក៏វាអស់លឿនហ្នឹងផងណាសូមអរគុណ